ស្វាគមន៍មកកាន់ Channel YouTube Online Sport TV សួយវិសាលសុទ្ធឲ្យកម្ពុជានាំមុខមុនតែចុងក្រោយប្រកួតដំបូងរបស់ Honda បានត្រឹមបរាជ័យសួយវិសាលបានទាត់បញ្ចូលទីឲ្យក្រុមបាល់ទាត់ជំនួយជាតិកម្ពុជានាំមុខមួយគ្រាប់មុននៅវគ្គទី1តែចូលដល់វគ្គទី2ម៉ាឡេស៊ីស្រវាបាន3គ្រាប់វិញនិងបន្តរហូតដល់ចប់90នាទីដូច្នេះប្រគួតដំបងរបស់គឺសិកេហុងដាក្នុងនាមជាអ្នកចាត់ការក្រុមជំនួយជាតិកម្ពុជាបានត្រឹមតែបរាជ័យប៉ុណ្ណោះដោយលទ្ធផល1ទល់នឹង3ក្នុងចំនួនមិត្តភាពនៅថ្ងៃច័ន្ទទី10កញ្ញានេះអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV